ក្រុមប្រឹក្សាអ្នកប្រជាធិបតេយ្យសេរីអាស៊ីហៅកាត់ថាកាល់សហការជាមួយនឹងគណៈបក្សសម្រងស៊ីក្រុមជំនួយឧបត្ថម្ភពីមូលនិធិអាលម៉ង់ FNF កាលពីថ្ងៃទី1ដល់ថ្ងៃទី6ខែតុលានេះបានរៀបចំសិក្ខាសាលាមួយនៅសណ្ឋាគារសាន់វេក្នុងរាជធានីភ្នំពេញស្ដីអំពីហិរញ្ញវត្ថុគណៈបក្សនិងការរៀបចំរចនាសម្ព័ន្ធនៅមូលដ្ឋានសិក្ខាសាលារយៈពេល5ថ្ងៃមានការចូលរួមពីតំណាងគណៈបក្សសម្រងស៊ីគណៈបក្សប្រជាធិបតេយ្យថៃតំណាងគណៈបក្សប្រជាធិបតេយ្យតៃវ៉ាន់គណៈបក្សសេរីហ្វីលីពីនគណៈបក្សសេរីស្រីលង្កាគណៈបក្សចលនាប្រជាជនម៉ាឡេស៊ីគណៈបក្សប្រជាធិបតេយ្យដើម្បីការតស៊ូឥណ្ឌូនេស៊ីគណៈបក្សប្រជាធិបតេយ្យប៉ាគីស្ថាននិងអ្នកសង្កេតការនៅអាស៊ីមកពីបណ្ដាប្រទេសមួយចំនួនទៀតផងនៅក្នុងឱកាសនោះដែរលោកសំរងស៊ីប្រធានគណៈបក្សសំរងស៊ីលោកក៏បានចូលរួមក្នុងសិក្ខាសាលាពីប្រទេសបារាំងតាមរយៈវីដេអូខនហ្វរិនលោកសំរងស៊ីលោកបានថ្លែងថាលោកមានការសោកស្ដាយដោយសារមិនបានចូលរួមក្នុងសិក្ខាសាលាដោយផ្ទាល់ដោយសារតែមានការគាបសង្កត់ពីគណៈបក្សកណ្ដាលអំណាចប្រឆាំងនឹងរូបគាត់លោកថាលោកមានការសប្បាយចិត្តនិងសូមស្វាគមន៍នៅការបង្កើតឲ្យមានសិក្ខាសាលានេះឡើងដោយសារតែនេះមិនមែនជាសកម្មភាពពង្រឹងតែគណៈបក្សនយោបាយប៉ុណ្ណោះទេប៉ុន្តែថែមទាំងពង្រឹងដល់ស្ថាប័នប្រជាធិបតេយ្យតែម្ដងសិក្ខាសាលាបានធ្វើការវាតម្លៃខ្ពស់ចំពោះការតស៊ូរបស់គណៈបក្សសម្រងស៊ីដើម្បីលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏ដូចជាការតស៊ូក្នុងការការពារបម្រើផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរសិក្ខាសាលាក៏បានលើកឡើងជាអនុសាសន៍ថាប្រទេសនីមួយៗគួរមានច្បាប់ទម្លាប់សម្រាប់ស្ថាប័ននិងគួរតែមានយន្តការដើម្បីជំរុញតម្លាភាពការទទួលខុសត្រូវនិងការចូលរួមរបស់ស្ត្រីហើយចំពោះប្រទេសដែលមានច្បាប់ត្រូវតែខិតខំឲ្យរដ្ឋាភិបាលអនុវត្តច្បាប់នោះឲ្យបានទី2គឺរដ្ឋគួរតែជួយឧបត្ថម្ភដល់គណៈបកនយោបាយក្នុងការធ្វើសកម្មភាពជាពិសេសចន្លោះពេលឃោសនាបោះឆ្នោតព្រោះថាគណៈបកនយោបាយអាចផ្ដល់ពហុមតិក្នុងការជំរុញការអភិវឌ្ឍប្រទេសទី3គណៈបកនយោបាយក៏ត្រូវតែមានយន្តការផ្ទៃក្នុងដើម្បីធានាតម្លាភាពការទទួលខុសត្រូវនិងក្នុងការគ្រប់គ្រងមូលនិធិទី4គណៈបកនយោបាយមិនត្រូវជ្រើសរើសយកយុទ្ធសាស្ត្រប្រើប្រាស់ទឹកលុយទិញទឹកចិត្តរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតដែលជាហេតុធ្វើឲ្យឆន្ទៈរបស់ប្រជាពលរដ្ឋត្រូវបានបំភ្លៃទី5គឺការពង្រឹងរចនាសម្ព័ន្ធមូលដ្ឋានជាអតិភិបរបស់គណៈបកនយោបាយរចនាសម្ព័ន្ធមូលដ្ឋានគឺជាអ្នកប្រមូលព័ត៌មានពីមូលដ្ឋានការព្រួយបារម្ភសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅតាមមណ្ឌលមកឲ្យអ្នកតំណាងរាស្ត្រម្យ៉ាងទៀតរចនាសម្ព័ន្ធមូលដ្ឋានក៏ជាអ្នកអប់រំដល់ប្រជាពលរដ្ឋអំពីបញ្ហាផ្លូវច្បាប់បញ្ហានយោបាយទៀតផងដើម្បីខ្លួនបានរឹងមាំរចនាសម្ព័ន្ធមូលដ្ឋានគួរតែរៀបចំខ្លួនពង្រឹងសមត្ថភាពតាមរយៈការសិក្សាអប់រំការពិភាក្សាជាដើមទី6សិក្ខាសាលាបានបញ្ជាក់ថាដំណាភាពកណន័យភាពនិងរចនាសម្ព័ន្ធនៅមូលដ្ឋានពិតជាមានសារៈសំខាន់ណាស់សម្រាប់ភាពយូរអង្វែងរបស់គណៈបកនយោបាយនីមួយៗក្នុងការប្រកួតប្រជែងលើឆាកប្រជាធិបតេយ្យដើម្បីមានឱកាសកែប្រែស្ថានភាពរបស់ប្រជាពលរដ្ឋនិងធ្វើឲ្យគណៈបកនយោបាយកាន់តែរឹងមាំ